រមត្រតេស្នីជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលតកតងទៅនឹងក្រុមអ្នកនិពន្ធល្បីៗនៅកម្ពុជាបានប្រមូលផ្ដុំគ្នានិពន្ធសៀវភៅដែលបង្កប់ទៅដោយការអប់រំដែលមានចំណងជើងថាដំរ៉ាដើម្បីជំរុញការអាននៅកម្ពុជាគម្រោងមានឈ្មោះថាដំរ៉ាដែលជាការប្រមូលផ្ដុំក្រុមអ្នកនិពន្ធដើម្បីផលិតស្នាដៃជាសៀវភៅនិពន្ធដ៏សម្បូរបែបនោះនឹងជំរុញការអានបន្ថែមនៅប្រទេសកម្ពុជាបានលេចចេញជារូបរាងហើយដោយកាលពីព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2019ដែលជាថ្ងៃប្រកាសពីដំណើរការរបស់ខ្លួននោះក៏បើកសម្ពោធសៀវភៅស្នាដៃចំនួន4ដែលក្រុមដំរ៉ាបានបោះពុម្ពផ្សាយអ្នកនាងទូចបុប្ផានាយិកាដំរ៉ាបានថ្លែងថាដោយសារតែអ្នកនាងនឹងក្រុមយុវជនមួយចំនួនមើលឃើញថាកម្រិតនៃការអានមានការថយចុះស្របពេលដែលស្នាដៃតៃនិពន្ធដែលបោះពុម្ពសៀវភៅក៏មិនសូវមានយុវជនសប្តាហ៍ថ្ងៃមិនមែនមិនចង់អានសៀវភៅនោះទេប៉ុន្តែបណ្ដាលមកពីស្នាដៃដែលបានផលិតឡើងអាចមិនសូវមានការចាប់អារម្មណ៍ទើបធ្វើឲ្យមានការអានធ្លាក់ចុះអញ្ចឹងហើយទើបអ្នកស្រីនឹងក្រុមការងារបានរួបរวมគ្នាបង្កើតគម្រោងនេះឡើងដើម្បីប្រមូលអ្នកនិពន្ធដើម្បីផលិតជាស្នាដៃសៀវភៅឲ្យមានគុណភាពនិងស្អាតទាក់ទាញដើម្បីឲ្យយុវវ័យងាកមកស្រឡាញ់ការអានសៀវភៅវិញសៀវភៅ4ប្រភេទដែលតម្រាបោះពុម្ពផ្សាយរួមមានដូចជារឿងអាគមបោព្រៃរឿងពេលវេលារឿងបង្អតីតនិងរឿងស្ទីឌីយ៉ូលេខ7ដែលសុទ្ធតែជាស្នាដៃបង្កប់ដោយអត្ថន័យនិងការអប់រំខ្ពស់អ្នកស្រីបានបន្តថាស្នាដៃទាំងនេះមានលក់នៅតាមបណ្ណាគារធំៗនៅរាជធានីភ្នំពេញនៅខេត្តបាត់ដំបងកំពង់ចាមកំពង់ស្ពឺនិងមានចែកជូននៅតាមបណ្ណាល័យសំខាន់ៗស្នាដៃទាំងអស់របស់តម្រាក៏មានប្រកាសលក់តាមអនឡាញផងដែរខណៈដែលក្នុងមួយស្នាដៃត្រូវបានគេទិញមិនក្រោម1000ក្បាលទៅ1500ក្បាលនោះទេតាំងពីចាប់ផ្ដើមមុនសម្ពោធទើបធ្វើឲ្យអ្នកស្រីយល់ឃើញថាតម្រូវការនៃការអានទើបតែមានការចាប់អារម្មណ៍ជាពិសេសគឺសំណាក់អាយុវ័យតែម្ដងអ្នកស្រីទូចធីតាបានបន្តថាតម្រានឹងគៀកោអ្នកមានគំនិតចង់បង្កើតស្នាដៃឲ្យមានឱកាសផលិតជាសៀវភៅប៉ុន្តែក៏ទាមទារឲ្យស្នាដៃទាំងនោះត្រូវតែមានខ្លឹមសារនិងការអប់រំខ្ពស់ដែលផ្ដល់ប្រយោជន៍ទៅដល់អ្នកអានទើបតម្រាទិញសិទ្ធិយកមកផលិតក្នុងមួយខែតម្រាប្រកាសបញ្ចេញស្នាដៃមួយរឿងដោយការបោះពុម្ពតិចឬច្រើនគឺអាស្រ័យទៅលើស្នាដៃនីមួយៗ